ថៅកែសុំជ្រូកខ្វៃ20មាន់អាំង30មី50ចានមកជ្រូកខ្វៃមកដល់ហើយឆ្ងាញ់ណាស់អ្នកណាជាអ្នកធ្វើនឹងចូលដល់មាត់គឺឆ្ងាញ់តែម្ដងស៊ីដឹងតែពីស៊ីមើលរៀងឥឡូវទៅឡើងប៉ុណ្ណាហើយនៅតែស៊ីទៀតតោះប៉ានាំអញទៅកន្លែងមួយអញត្រូវនៅទីនោះឲ្យបានល្អទេកូនអត់ទៅទេកូនចង់ញ៉ាំជ្រូកខ្វៃជួយមើលថៃវា3ខែផងឲ្យវាស្គាល់រសជាតិលំបាកខ្លះខ្ញុំទទួលលុយហើយគិតថាគ្រាន់តែឲ្យនាងមកស្គាល់ការលំបាកនៅទីជនបទប៉ុន្មានថ្ងៃស្មានមិនដល់ថា3ខែក្រោយកូនស្រីទម្ងន់130គីឡូម្នាក់នេះប្រែជាបែបនេះសោះល្អណាស់ចុះមកដឹងហើយចាំបាច់កាច់ម្លេះទ្វារឡាននេះតូចណាស់នាងគឺលីយូសានមែនទេខ្ញុំត្រកូលស៊ូជេងយ៉ាងនេះកូនស្រីខ្ញុំស៊ូឈីងទីនេះមិនមែនកន្លែងមើលក្មេងទេខ្ញុំដឹងក្នុងនេះមានលុយកក់ 100000 ក្នុងរយៈពេល3ខែខ្ញុំមានលក្ខខណ្ឌតែមួយគត់គឺឲ្យនាងស្រុក15គីឡូបើបានសម្រេចខ្ញុំនឹងឲ្យ200,000ទៀតឲ្យនាងស្គាល់ការលំបាកខ្លះទើបដឹងថាជីវិតជាអ្វីក្មេងនេះត្រូវម៉ាក់វាបណ្ដោយរហូតខូចអស់ហើយនៅផ្ទះវាជាអ្នកបម្រើនៅសាលាឆ្លុះជាមួយគ្រូញ៉ាំបាយម្ដងស្មើនឹងមនុស្ស5នាក់ថត់ដល់ថ្នាក់ដើរលេងចង់រួចទៅហើយខ្ញុំរវល់រកស៊ីគ្មានពេលប្រដៅទេលុយមិនមែនជាបញ្ហាទេសូមត្រឹមតែនាងអាចកែប្រែខ្លួនបានខ្ញុំទទួលលុយហើយប៉ាឯងធ្វើអីនឹងកូនមិននៅកន្លែងកំសត់នេះទេអ៊ីនធឺណិតក៏គ្មានម៉ាស៊ីនត្រជាក់ក៏គ្មានប៉ាចង់ឲ្យកូនស្លាប់មែនទេអញបិទមាត់ក្នុងរយៈពេល3ខែនេះឯងត្រូវតែនៅទីនេះប៉ាបានបិទកាត់ឯងអស់ហើយលុយចាយក៏លែងឲ្យដែរបើចង់ទៅក៏បានតែ1រៀលក៏មិនបានពីប៉ាដែរខ្ញុំប្រគល់មនុស្សឲ្យនាងហើយមិនបាច់យកទេវាគឺវាត្រូវជេរគឺជេរឲ្យតែមិនដល់ស្លាប់នាងចង់ធ្វើម៉េចក៏បានដែរនេះគឺចង់ទម្លាក់បន្ទុកមកឲ្យខ្ញុំហើយណែប៉ាខ្ញុំឲ្យលុយនាងប៉ុន្មានខ្ញុំឲ្យនាងគុណនឹង2ឥឡូវនាងបើកឡានជូនខ្ញុំទៅក្រុងវិញទៅហេអូខេយកកូកាទឹកកក់ខ្ញុំ1 10សិនមករួចទៅធ្វើម្ហូបទៅឆាម្ហូប5មុខសាច់2មុខគ្រឿងសមុទ្រ2មុខនិងបន្លែ1មុខលឿនឡើងខ្ញុំឃ្លានហើយផ្ទះបាយនៅទីនោះចង់ញ៉ាំអីធ្វើខ្លួនឯងទៅខ្ញុំធ្វើខ្លួនឯងត្រូវហើយធ្វើខ្លួនឯងនាងឲ្យខ្ញុំធ្វើខ្លួនឯងនាងដឹងថាខ្ញុំជានរណាទេប៉ាខ្ញុំគឺស៊ូជេងយ៉ាងគាត់ឲ្យលុយនាងគឺដើម្បីឲ្យនាងបម្រើខ្ញុំទី1ប៉ានាងឲ្យលុយគឺដើម្បីឲ្យនាងមកមិនមែនឲ្យខ្ញុំបម្រើនាងទេទី2ចាប់ពីពេលដែលនាងឈានជើងចូលទីនេះនាងត្រូវតែគោរពច្បាប់របស់ខ្ញុំទី3ក្នុងច្បាប់របស់ខ្ញុំគឺគ្មានអ្នកបម្រើទេខ្ញុំប្រាប់នាងចុះថាតើច្បាប់ជាអ្វីច្បាប់ស្អីគេទៅធ្វើម្ហូបឲ្យខ្ញុំភ្លាមនៅទីនេះលុយមិនមែនជាច្បាប់ទេខ្ញុំទើបជាច្បាប់ស៊ូឈីងបិទទ្វារសំងំក្នុងបន្ទប់ពេញមួយរសៀលមិនចេញមកក្រៅសោះខ្ញុំទីថានាងប្រកាសជាកំពុងរើកាយរកកញ្ចប់ទាំងអស់ត្រូវបានខ្ញុំដកហូតអស់ហើយចំណែកឯការកុម្ម៉ង់អាហារនៅតំបន់ដាច់ស្រយាលបែបនេះសូម្បីតែសេវាទូរស័ព្ទក៏ពិបាករកកម្មវិធីកុម្ម៉ង់អាហារបើកមកគឺទេស្អាតតែម្ដងប៉ាកន្លែងនេះមិនមែនសម្រាប់មនុស្សនៅទេតែស៊ូជេងយ៉ាងច្បាស់ជាមិនព្រមតាមនាងទេបើមិនអញ្ចឹងនាងច្បាស់ជារត់បាត់យូរហើយខ្ញុំអាចដឹងថានាងកំពុងលួចមើលនាងកំពុងរងចាំឲ្យខ្ញុំយកបាយទៅឲ្យនាងឬក៏ហៅនាងចេញមកញ៉ាំបាយគួរឲ្យស្ដាយខ្ញុំមិនបានធ្វើទាំងពីរនាងច្បាស់ជាឃ្លានហើយតាំងពីថ្ងៃត្រង់រហូតមកដល់ពេលនេះនាងមិនទាន់បានញ៉ាំអីសោះបាយណែណាត្រជាក់អស់ហើយអត់មានអីសោះនាងមិនបានទុកបាយឲ្យខ្ញុំទេថ្ងៃត្រង់នាងវិចារបំបែកឲ្យប្រាប់ថាមិនញ៉ាំខ្ញុំស្មានថាល្ងាចនាងក៏មិនញ៉ាំដែរខ្ញុំឥឡូវខ្ញុំចង់ញ៉ាំអស់ហើយម្ហូបគឺធ្វើតាមចំនួនមនុស្សធ្វើរួចគឺអស់ហើយនាងចង់ឲ្យខ្ញុំដាច់ពោះស្លាប់មែនទេមិនមែនទេចាប់ពីថ្ងៃស្អែកទៅទីនេះនឹងមានច្បាប់ថ្មីចង់ញ៉ាំបាយត្រូវធ្វើការសិនអាហារព្រឹកអាហារថ្ងៃត្រង់និងអាហារល្ងាចគឺត្រូវនឹងទំហំការងារផ្សេងគ្នាធ្វើការរួចទើបមានបាយញ៉ាំបើធ្វើមិនរួចគឺត្រូវអត់នេះហើយជាច្បាប់របស់ខ្ញុំអ្នកមិនធ្វើការគឺគ្មានសិទ្ធិញ៉ាំទេនាងឯងសាហាវណាស់ចុះអាហារព្រឹករបស់ខ្ញុំវិញ
ការងាររបស់នាងគឺពុះអស់នេះឲ្យរួចទៅមានអាហារព្រឹកញ៉ាំតែពេលនេះវាបានคล้ายជាអាហារថ្ងៃត្រង់របស់នាងទៅហើយដែលសំបីតែគម្រប់10ក៏ខ្ជិលមួយពេលនេះត្រូវមកពុះអស់តែភាពស្រេកឃ្លានគឺជាគ្រូបង្រៀនដ៏ល្អបំផុតនាងស្ទាក់ស្ទើរអស់រយៈពេលយ៉ាងយូរមើលឲ្យច្បាស់ទាញមកយឺតបើពុះមិនរួចមុនម៉ោងបាយថ្ងៃត្រង់ទេត្រូវធ្វើការងារផ្សេងបន្ថែមទៀតហើយការពុះអស់លើកដំបូងរបស់ស៊ូឈៀងគឺជាមហន្តរាយខ្ញុំមិនធ្វើទេនេះជាការងារមនុស្សធ្វើមែនទេនាងចង់ឲ្យខ្ញុំហត់ស្លាប់ដើម្បីលេបលុយប៉ាខ្ញុំមែនទេការស្រមើស្រមៃរបស់នាងពិតជាសម្បូរបែបមែនហត់ហើយនិយាយឥតប្រយោជន៍ហត់គឺត្រូវហើយបញ្ជាក់ថាជាតិខ្លាញ់របស់នាងកំពុងដល់ស្រុក15គីឡូកាន់តែខិតជិតមកដល់ហើយនេះជារឿងល្អនេះជាអាហារថ្ងៃត្រង់របស់នាងហើយក៏ជាអាហារល្ងាចដែរបើនាងចង់មានអាហារព្រឹកញ៉ាំនៅថ្ងៃស្អែកបំផុតឥឡូវនេះក្រោកឈរឡើងហើយបន្តទៀតទៅមើលខ្ញុំលាងបន្លែស្រស់ឲ្យស្អាតមើលខ្ញុំដើរចូលផ្ទះបាយបង្កាត់ភ្លើងផ្សែងហុយឡើងយ៉ាងលឿនក្លិនឈ្ងុយនៃម្ហូបកាហ្វេចេញពីផ្ទះបាយគឺសាមញ្ញណាស់គ្រាន់តែជាក្លិនបាយស្នឹងឆាបន្លែប៉ុណ្ណោះតែសម្រាប់មនុស្សដែលកំពុងឃ្លានខ្លាំងវាមានភាពទាក់ទាញជាងម្ហូបឆ្ងាញ់លើលោកទៅទៀតហេតុអីនាងមានបាយញ៉ាំព្រោះខ្ញុំបានធ្វើការខ្ញុំបានស្រោចទឹកបេះបន្លែនិងបង្កាត់ភ្លើងខ្ញុំបានបំពេញការងាររបស់ខ្ញុំរួចរាល់ដូច្នេះខ្ញុំមានបាយញ៉ាំចុះនាងវិញនាងពុះអស់បានមួយដុំឬនៅការប្រងើយកណ្ដៅរបស់ខ្ញុំគឺជាការវាយប្រហារចុងក្រោយសម្រាប់នាងខឹងក៏គ្មានប្រយោជន៍ស្រែកឡូឡាក៏គ្មានប្រយោជន៍យកលុយមកសង្កត់ក៏គ្មានប្រយោជន៍ដែរទីនេះមានច្បាប់តែមួយគត់គឺច្បាប់របស់ខ្ញុំអ្នកមិនធ្វើការគឺគ្មានសិទ្ធិញ៉ាំទោះបីជាមិនទាន់ពុះរួចរាល់ទាំងអស់តែនេះជាការវិវត្តដ៏ធំមួយនាងធ្វើបានសម្រេចហើយក្រសែភ្នែកពោពេញដោយភាពអំនួតនិងការអន់ចិត្តដូចជាក្មេងដែលទើបតែទទួលបានការសរសើរពីគ្រូល្អណាស់ពុះ9ដុំទៀតអាចមកញ៉ាំបាយបានហើយទីបំផុតស៊ូឈីងក៏បានញ៉ាំបាយបន្ទាប់ពីនាងពុះអស់ដាច់10ដុំនិងរលាត់ដៃពងទឹកពីររួចពេលនេះគឺម៉ោង3រសៀលទៅហើយអាហារមួយពេលនេះគឺជាអាហារថ្ងៃត្រង់របស់នាងហើយក៏ចាត់ទុកជាអាហារល្ងាចមុនម៉ោងដែរនាងឃ្លានខ្លាំងណាស់រសជាតិបាយអង្ករសម្រូបគឺរឹងបន្តិចមិនដូចបាយស្ដែលនាងធ្លាប់ញ៉ាំរាល់ដងទេតែបន្ទាប់ពីនាងទំពាបាន2-3ម៉ាត់ភ្នែករបស់នាងក៏បញ្ចេញភាពភ្ញាក់ផ្អើលបាយនេះឈ្ងុយណាស់មានរសជាតិផ្អែមពីធម្មជាតិនៃក្របធញ្ជាតិមិនមានគ្រឿងផ្សំច្រើនទេមានតែអំបិលបន្តិចបន្តួចដែលអាចភ្លក់ដឹងពីរសជាតិផ្អែមនិងស្រួយនៃបន្លែធម្មជាតិនៅថ្ងៃស្អែកត្រូវធ្វើអីនាងចាប់ផ្ដើមគិតគូរសម្រាប់អាហារថ្ងៃស្អែកហើយនេះជាសញ្ញាល្អថ្ងៃស្អែកត្រូវរែកទឹកដាក់ពីងក្នុងទីធ្លាឲ្យពេញអណ្ដូងទឹកនៅជើងភ្នំទៅមកប្រហែល1គីឡូម៉ែត្រពុះអស់គឺធ្វើតែក្នុងទីធ្លាទេតែរែកត្រូវចុះភ្នំ1គីឡូម៉ែត្រហើយជាផ្លូវភ្នំទៀតមិនអាចបន្ថយបន្តិចបានទេឧទាហរណ៍ថារែកតែពាក់កណ្ដាលពីងបានទឹកកន្លះពីងបដូរបានបាយមួយពេលអាហារព្រឹកថ្ងៃត្រង់ឬល្ងាចនាងអាចរើសយកមួយពេលបាននាងដឹងថានៅទីនេះគ្មានការតវ៉ាទេមិនមែននាងឧស្សាហ៍ទេគឺនាងឃ្លានរហូតដល់ភ្ញាក់អាហារការពីសៀលម្សិលមិញមិនអាចទប់ទល់នឹងការដុតរំលាយដ៏ធំរបស់នាងបានទេមិនមែនមិនទុកចិត្តទេគឺខ្លាចនាងរមៀលធ្លាក់ពីលើភ្នំបញ្ហាមកដល់ហើយនាងរែកមិនរួចតតែសោះទឹកពីធុងនេះបូកចូលគ្នាយ៉ាងហោចណាស់ក៏30ទៅ40គីឡូដែរខ្ញុំមិនធ្វើទេខ្ញុំចង់ទៅផ្ទះបើខ្ញុំលែងត្រូវការខ្ញុំហើយក៏ជាស្រីអាក្រក់ដែរពួកឯងសុទ្ធតែធ្វើបាបខ្ញុំនាងបានបញ្ចេញភាពអន់ចិត្តនិងកំហឹងទាំងអស់មកក្រៅនាងមិនមែនកំពុងនិយាយដាក់ខ្ញុំទេនាងកំពុងតែអស់សង្ឃឹមនឹងស្ថានភាពដ៏អាក្រក់របស់ខ្លួនឯងចាប់ផ្ដើមពីទីនេះសិនទៅមួយដងរែកតិចទៅដើរឲ្យបានច្រើនជើងគ្មានអ្នកណាបញ្ជាឲ្យនាងរែកម្ដងឲ្យពេញទេបញ្ជូននាងមកទីនេះមិនមែនគេលែងត្រូវការនាងទេគឺចង់ឲ្យនាងរៀនពីរបៀបក្រោកឈរដោយខ្លួនឯងក្រោកឈរឡើងស៊ូឈីងរែកទឹកត្រឡប់ទៅវិញដើម្បីបានអាហារព្រឹក
នាងធ្វើបានសម្រេចជើងទី1ហើយនេះជារង្វាន់មួយជីវិតនេះនាងមិនដែលគិតថាបបរមួយចានមានរសជាតិឆ្ងាញ់បែបនេះទេនំប៉ាវមួយមានក្លិនឈ្ងុយបែបនេះសោះរហូតតតែរែកឲ្យពេញនេះជាការងារពេញមួយថ្ងៃរបស់នាងសម្រាប់ថ្ងៃនេះរែកឲ្យពេញទៅអាហារពីរពេលដែលនៅសល់សម្រាប់ថ្ងៃនេះនឹងបានជារបស់នាងហើយចុចខាងក្រោមដើម្បីទស្សនាភាពពេញ